ប្រិមិត្តប្រកាសជាបានដឹងហើយការពិភាក្សាថ្មីៗកន្លងទៅកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនៅនាងអោសគុណកញ្ញាបានសម្រាលកូនប្រុសទី2របស់ខ្លួនបានយ៉ាងជោគជ័យនៅក្នុងមន្ទីរពេទ្យ1នៅឯប្រទេសថៃទន្ទឹមនោះគេក៏ឃើញមានតារាល្បីៗជាច្រើនបាននាំគ្នាបង្ហោះសារជូនពរប្រុងប្រៀតហើយក៏មានអ្នកខ្លះស្កាត់ទៅសួរសុខទុក្ខដល់មន្ទីរពេទ្យថែមទៀតផងហើយបើក្រឡេកមកកាន់អាជីពសិល្បៈរបស់អ្នកនាងវិញរហូតមកដល់ពេលនេះបើយើងគិតទៅអ្នកនាងបានប្រឡូកចូលក្នុងវិស័យមួយនេះអស់រយៈពេលជាង20ឆ្នាំមកហើយហើយក្នុងនោះកម្ពុជាតារាចម្រៀងអសគុណកញ្ញាបានឈើជើងនៅលើវិថីសិល្បៈក្នុងនាមជាតារាចម្រៀងស្រីជួរមុខឆក់បានតំណែងធំៗក្នុងចិត្តអ្នកគាំទ្រទាំងចាស់ទាំងក្មេងបើទោះជាមានតារាចម្រៀងប្រឡូកថ្មីដោះរៀបដាលលើវិស័យសិល្បៈក៏ពិតមែនក៏ប៉ុន្តែតារាចម្រៀងអសគុណកញ្ញាក៏នៅតែត្រូវបានគេចាត់ទុកថាជាតារាផប់ដល់កំពូលរបស់កម្ពុជាដែលគ្មាននរណាអាចប្រួលប្រជាប្រិយភាពរបស់អ្នកនាងបាននោះទេយ៉ាងណាថ្មីៗនេះតារាចម្រៀងប្រចាំផលិតកម្មហងមាសអ្នកនាងអោសគុណកញ្ញាបានធ្វើអ្នកគាំទ្រមានក្តីរំភើបយ៉ាងខ្លាំងដោយអ្នកនាងបានបង្ហើបពីចេតនាក្នុងការបង្កើតរៀបចំការប្រគំតន្ត្រីទូលមួយរបស់ខ្លួនក្រុមនោះអ្នកនាងបានរៀបរាប់ដូចនេះថាម្នាក់នេះខានចេញខនសឺតយូរនឹកម្នាក់នេះអត់ខមមិនថានឹកឧបមាថានឹងមានសូឡូខនសឺតតើបងប្អូននឹងមកចូលរួមស្រែកច្រៀងជាមួយម្នាក់នេះដែរឬអត់សាក់ខមមិនម្នាក់មួយមើលម្នាក់នេះចង់ដឹងជួបគ្នាឆាប់ឆាប់ក្រោយពីទទួលបានដំណឹងខាងលើនេះហើយអ្នកគាំទ្ររបស់តារាចម្រៀងរូបនេះក៏ដូចជាអ្នកសិល្បៈគ្រប់ជំនាន់ក៏ហាក់នៅមិនសក់ឡើយដោយម្នាក់ម្នាក់បានសម្ដែងក្តីរំភើបចង់ឃើញការប្រគំតន្ត្រីទូលរបស់អ្នកនាងក្នុងពេលឆាប់ឆាប់នេះចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ជាក់តបណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីរ៉េតស៊ូសាណាទោះមានយីអ៊ុនល្អតែនៅតែមិនទាន់អាចប្រជែងតំណែងតារាស្រីជួរមុខនៅឡើយត្រីស្រស់ថ្មិញចម្ពឹសរ៉េតស៊ូសាណាត្រូវបានគេមើលឃើញថានាងលេចធ្លោជាងគេនៅផលិតកម្មហងមាសក្នុងចំណោមតារាស្រីក្មេងៗពោលគឺតារាខ្លះជាម្ចាស់ពានផងក៏មិនអាចត្រូវប៉ាន់ដូចនាងដែរព្រោះក្នុងមួយឆ្នាំមួយឆ្នាំនាងអាចរកលុយបានច្រើនម៉ឺនដុល្លារពីអាជីពចម្រៀងនិងស្ពតពាណិជ្ជកម្មធំៗទោះបីជាយ៉ាងណារ៉េតស៊ូសាណាហាក់នៅដើរផ្លូវឆ្ងាយក្នុងការឈានទៅប្រជែងជាមួយនឹងតារាស្រីលំដាប់ជួរមុខហងមាសបាទទោះបីជាអសគុណកញ្ញាសគុណនីសាពេជ្រសភានិងសុវិសាជាដើមហាក់មិនសូវមានសកម្មភាពលេចធ្លោដូចមុនក្តីក៏ប៉ុន្តែថាកែនៅមិនទាន់ផ្ដល់ទំនុកចិត្តឲ្យសាណាជាតារាស្រី Grade A របស់ផលិតកម្មហងមាសនោះឡើយក្រៅពីនេះសាណាក៏មិនទាន់ត្រូវបានម្ចាស់ផលិតកម្មធំនេះឲ្យតំណែងសំខាន់សំខាន់តាមរយៈការកាន់តួនាទីជាគណៈកម្មការប្រឡងធំធំនោះទេបើទោះបីជាកន្លងមកម្ចាស់ផលិតកម្មរូបនេះធ្លាប់ឲ្យអតីតតារាខ្លួនអ្នកនាងសុកស្រីនាងដែលមានការលេចធ្លោមធ្យមរាប់រងការងារទាំងនោះដោយរៀមច្បងក្តីគេនៅមិនទាន់ដឹងទេថាតើមានកត្តាអ្វីខ្លះនៅពីក្រោយខ្នងសាណាជំវិញការមិនទាន់ឈានដល់ចំណុចកំពូលនេះក៏ប៉ុន្តែតាមអ្នកជំនាញសិល្បៈធ្លាប់បានប្រាប់ថាសាណាលេចធ្លោខ្លាំងលើរូបសម្រស់និងការច្រៀងបទជាភាសាអង់គ្លេសប៉ុណ្ណោះតែការច្រៀងបទខ្មែរនៅមានកម្រិតហើយនាងត្រូវការពេលវេលាជាច្រើនទៀតបើចង់ឈានទៅជំនួសតារាស្រីជួរមុខរបស់ហងមាសដែលពេលនេះពួកគេជោគជ័យកាន់តែជ្រេទៅហើយនោះតែ fanfare របស់សាណាធ្លាប់លើកឡើងថាបទឈប់និងបទសង្ស័យអាចបញ្ជាក់ថាសាណាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការត្រៀមខ្លួនទៅជំនួសតារាដែលមានប្តីនិងកូនហើយនៅហងមាសដែលច្រៀងលែងទៅមុខគូបញ្ជាក់ថាតារាស្រីវ័យ23ឆ្នាំរ៉េតស៊ូសាណាមានសម្រស់ត្រដែតជាងគេនៅហងមាសបើទោះបីជាមិនធ្លាប់លេចឮថានាងបានកែសម្រស់ផ្នែកណាមួយក្រៅតែពីការពុតថ្មីក៏ដោយតែនៅឆ្នាំ2024នាងសាណាមានគូប្រជែងសម្រស់ថ្មីគឺនាង SK ស
សង្សាររបស់លោក Step ដែលទើបធ្វើឲ្យភ្នំមួយមានខ្លាពីរហើយគេចាំមើលថាតើឆ្នាំ2024នេះសាណាអាចនឹងមានការចេញបទស្លូបន្ថែមទៀតដើម្បីបន្សាបរឿងគីថានាងលេងសម្រស់ជាងសម្លេងដែរឬទេព្រោះថាបើចេញសម្រស់បទខ្មែរច្រើនជាងបទបរទេសលើទីផ្សារនោះគេអាចមើលឃើញច្បាស់ថាតើនាងអាចឬមិនអាចក្នុងការទៅស្នងតារាស្រីជួរមុខនៅហងមាសនាពេលបច្ចុប្បន្នឬមិនអាចក្នុងការទៅស្នងតារាស្រីឈិនមុខគេនៅហងមាសនាពេលបច្ចុប្បន្ននោះជាមិនខាន។